ុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ស្សជាមួយនឹងយើងខ្ញុំដូចតទៅហើយកើតនៅក្នុងតកូលអ្នកមានទៀតណាទៅជាមានការក្រអឺតក្រតមវាយរឹកណាចម្រើនពរនឹងឲ្យថ្ងៃក្រោយមកណាមានបុរសម្នាក់ណាបានចូលមកស្ដីតណ្ដឹងនាងកល្យាណីនឹងដើម្បីបានជាភរិយាណាប៉ុន្តែបុរសនឹងជាអ្នកក្រញាតិញោមអ្នកក្រកំសត់ទូរគត់ណាដល់ចឹងទៅនាងកល្យាណីនឹងអត់ព្រមស្រឡាញ់ទេណាអត់ព្រមស្រឡាញ់ពេញចិត្តបុរសនឹងឯងចម្រើនពរណាមិនត្រឹមតែមិនស្រឡាញ់មិនព្រមទទួលយកជាស្វាមីថែមទាំងពោលថ្មាស់តេះដៀលពោលរិះគួនពោលបតោះបង្អាប់ទៀតញាតិញោមណាប៉ះសិនបើមិនព្រមស្រឡាញ់មិនព្រមទទួលយកជាស្វាមីក៏ហីទៅណាអាណិតមេត្តាសុំកុំតែពោលពាកចំអកលោកលើយពាកប្រមាថមើលងាយណាញាតិញោមនឹងហើយអាងតែគ្នាជាកូនអ្នកក្រណាដល់ទៅអញ្ចឹងទៅបុរសនឹងកើតគំនិតអាឃាតព្យាបាទណាមានគំនុំគុំគួនណាគុំគួននឹងនាងកល្យាណីនឹងឯងចម្រើនពរណាកើតមានគំនិតចងអាឃាតព្យាបាទណាគិតថាមិនអីទេនាងប្រមាថមើលងាយខ្ញុំនៅក្នុងពេលនេះប្រមាថមើលងាយខ្ញុំនៅក្នុងថ្ងៃនេះចាំមើលខ្ញុំនឹងរកឱកាសដើម្បីសងសឹកនាងវិញណាគិតអញ្ចឹងណាបរោះនឹងចម្រើនពរណាប៉ុន្តែសុំកុំឲ្យប្រុសប្រុសទាំងអស់គិតអញ្ចឹងចម្រើនពរណាកុំឲ្យមានគំនិតគិតចងអាឃាតព្យាបាទអញ្ចឹងណាជាការមិនល្អទេណាក៏ប៉ុន្តែនេះជារឿងព្រេងបុរាណណាតាំងពីសម័យអតីតកាលយូរលង់ណាស់មកហើយណាតាំងពីជាង 2,500 ឆ្នាំមកហើយណាចម្រើនពរណាថ្ងៃក្រោយមកបុរសហ្នឹងក៏បានទៅខុបខិតត្រូវរើជាមួយនឹងស្ត្រីបម្រើរបស់នាងកល្យាណីនឹងឯងណាក៏បានទៅរកថ្នាំជ្រុះសក់ញាតិញោមថ្នាំជ្រុះសក់ណាពូយកថ្នាំនឹងឲ្យទៅនាងទាសីទៅដាក់លាយជាមួយនឹងទឹកសាប៊ូទឹកក្បុងដែលត្រូវកក់សក់ណាពូណាទឹកសាប៊ូទឹកក្បុងកក់សក់របស់នាងកល្យាណីនឹងឯងណានាងកល្យាណីនឹងអត់បានដឹងក៏បានយកទឹកក្បុងទឹកសាប៊ូនឹងយកទៅកក់ទៅស្រាប់ទៅវាជ្រុះសក់អស់ទៅញាតិញោមណាជ្រុះឡើងសល់ទៅលលាក្បាលណាពូឡើងរលីងដូចក្បាលទំពែកដូចផ្លែភ្នៅចឹងញាតិញោមណាដើរទៅចាំងឲ្យរលេចណាក៏ខ្មាស់គេណាខ្មាស់គេមែនតែនណាធ្លាប់តែមានរូបស្អាតរូបល្អសក់ស្អាតសក់ល្អអ្នកផងទាំងពួងស្រឡាញ់រាប់អានកោតសរសើរឥឡូវដល់ឲ្យមកជ្រុះសក់អស់អញ្ចឹងណានឹកខ្មាស់គេណារកថ្នាំអីលាបរកថ្នាំអីដាក់ក៏វាអត់បានដោះសក់ត្រឡប់មកវិញដែរណាមិនដឹងធ្វើម៉េចទេក៏បានលួចរត់ចេញពីផ្ទះហ្នឹងទៅណាលួចរត់គេចចេញពីផ្ទះពីស្រុកភូមិហ្នឹងទៅណាខ្មាស់គេមិនហ៊ាននៅក្នុងផ្ទះហ្នឹងទេ
មិនហ៊ាននៅក្នុងស្រុកក្នុងភូមិនឹងទេពីព្រោះតែខ្មាស់គេចម្រើនពោណាអាហ្នឹងគ្រាន់បើអត់ទៅលោតទឹកសម្លាប់ខ្លួនណាញាតិញោមអ្នកខ្លះណាគ្រាន់តែរឿងបន្តិចបន្តួចហ្នឹងក៏ទៅធ្វើអត្តឃាតលោតទឹកចងកអីទៅណាតែនាងកល្យាណីអត់អញ្ចឹងឯងចម្រើនពោគ្រាន់តែរត់ចេញពីផ្ទះណាដល់ទៅរត់ចេញពីផ្ទះទៅនៅជនបទឆ្ងាយដាច់សាយាអញ្ចឹងទៅណាប្រកបមុខរបរលក់គ្រឿងសវឹងលក់គ្រឿងញៀនញាតិញោមណាញាតិញោមស្គាល់គ្រឿងសវឹងគ្រឿងញៀនឯងចម្រើនពរណានាងកល្យាណីហ្នឹងណាចម្រើនពរមិនដឹងប្រកបមុខរបរអីក៏ប្រកបមុខរបរលក់គ្រឿងសវឹងគ្រឿងញៀនហ្នឹងទៅណាផលិតខ្លួនឯងបិទស្រាខ្លួនឯងលក់ខ្លួនឯងចម្រើនពរណាដល់ទៅលក់គ្រឿងសវឹងលក់គ្រឿងញៀនអញ្ចឹងទៅវាមានពួកអ្នកប្រមឹកអ្នកស៊ីផឹកនឹងមកជុំអ៊ូអររាល់ថ្ងៃនៅនឹងទៀមសូរារបស់នាងកល្យាណីនឹងឯងផឹកហើយនៅសវឹងអ៊ូទីនួនៅតចែកប្រោកប្រាជឆ្លោះប្រកែកជេរប្រចោលគ្នាណាអ្នកខ្លះទៅក៏សវឹងដេកលក់រណោករណែលនៅនឹងទៀមរបស់នាងកល្យាណីនឹងឯងចម្រើនពរណាដល់ទៅនាងកល្យាណីនឹងណាមិនពេញចិត្តមិនសប្បាយចិត្តណាបណ្ដិញអ្នកទាំងអស់នឹងយ៉ាងម៉េចក៏មិនចាញ់ណានៅដេកក្រាញនៅនាលខួតនៅនឹងណាខួតឆ្កែលិតមាត់នៅនឹងចម្រើនពរនឹងហើយដល់ទៅអ្នកផឹកស្រាសវឹងដេកលក់អស់អញ្ចឹងទៅនាងកល្យាណីហ្នឹងណាលួចស្រាតយកសំពត់ខោអាវហ្នឹងយកកវាត់ចោលអស់ទៅញាតិញោមណាទុកឲ្យអាក្រាតណូលនៅអញ្ចឹងណាប្រកែដេញមិនទៅប្រកែដេកនៅខួតនៅពេញតាហ្នឹងយើងស្រាតសម្លៀកបំពាក់ណែងចោលឲ្យអស់មើលណាហ្នឹងហើយស្រាតសម្លៀកបំពាក់ចោលអស់ទៅហើយអ្នកប្រមាក់នឹងភ្ញាក់ឡើងស្វាងដឹងខ្លួនណាក៏ក្រោករត់ទៅកាន់កន្លែងផ្សេងផ្សេងអស់ទៅចម្រើនពរហ្នឹងហើយណាថ្ងៃក្រោយមកញាតិញោមណាថ្ងៃក្រោយមកនាងកល្យាណីនឹងឯងណាក៏បានឃើញប្រខៃណាស្របមួយអង្គប្រធេរៈដែលជាព្រះអរហន្តមួយអង្គត្រង់គោចរបណ្ឌបាទនិមន្តបណ្ឌបាទមកដល់មុខទៀមសូរារបស់ខ្លួនអញ្ចឹងក៏កើតសេចក្តីជ្រះថ្លាកើតទឹកចិត្តជ្រះថ្លាឡើងណាទោះបីថាប្រកបមុខរបរលក់គ្រឿងសវឹងលក់គ្រឿងញៀនក៏ប៉ុន្តែចិត្តសទ្ធាជ្រះថ្លានឹងនៅមានចម្រើនពរណាបានអរតនីប្រខៃណាស្របនឹងឲ្យគង់នៅក្នុងផ្ទះរបស់ខ្លួនទៅណាក្រាលអាសនៈឯត្រឹមត្រូវណាហើយក្នុងផ្ទះនឹងសេចក្តីនៅក្នុងអត្ថកថានឹងលោកថាអត់ទាន់បានដាំបាយអីទេអត់ទាន់បានដាំស្លអីទេនាងកល្យាណីនឹងណាចម្រើនពរណាងាកខេងងាកខាងទៅក៏បានឃើញប្រអួលញាតិញោមស្គាល់ប្រអួលឯងពរណាប្រអួលណាគេធ្វើពីម្សៅណាជួងកាយើងដាល់អំបុកទៅវានៅសល់ប្រអួលណាម៉ត់ម៉ត់ណាម៉ត់ម៉ត់ណា
នឹងឲ្យដូចម្សៅមីអញ្ចឹងចម្រើនពរណាប្រអួលលាយជាមួយនឹងប្រេងល្ងលាយជាមួយនឹងស្ករសលាយជាមួយនឹងស្ករអំពៅលាយជាមួយនឹងទឹកខ្មុំអញ្ចឹងទៅបានយកទៅដាក់បាត្រប្រគេនប្រខៃណាស្របនឹងឯងណាដាក់ប្រអួលដែលលាយជាមួយនឹងប្រេងល្ងលាយជាមួយនឹងគ្រឿងបង្អែមនឹងចូលទៅក្នុងបាត្រប្រខៃណាស្របទៅហើយក៏បានធ្វើសេចក្តីប្រាថ្នាញាតិញោមចាំមើលនាងកល្យាណីនឹងគាត់ប្រាថ្នាយ៉ាងម៉េចទៅចម្រើនពរណាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនដោយអានិសង្ឃនៃចង្ហាន់បិណ្ឌបាតដ៏ស្ដួចស្ដើងរបស់ខ្ញុំប្រករណាដោយអានិសង្ឃដែលខ្ញុំកណាបានប្រគេននៅប្រអួលលាយជាមួយនឹងប្រេងល្ងលាយជាមួយនឹងគ្រឿងបង្អែមនេះអនាគតជាតិទៅសូមឲ្យខ្ញុំប្រករណាកើតឡើងក្នុងជាតិណាណាសូមឲ្យខ្ញុំប្រករណាមានសក់ស្អាតមានសក់ល្អហើយមានរូបល្អមានរូបស្អាតគ្រប់ជាតិហ្នឹងហើយគាត់ប្រាថ្នាអញ្ចឹងញាតិញោមណាជាប់ជំពាក់នឹងរូបចម្រើនពរប្រកែជ្រុះសក់អស់ណាប្រាថ្នាជាតិក្រោយឲ្យសក់ស្អាតមើលណាញាតិញោមហ្នឹងហើយមានញាតិញោមណាប្រាថ្នាអញ្ចឹងដែរចម្រើនពរណាមានញាតិញោមណាប្រាថ្នាឯងញាតិញោមណាមានទៅលួចបន់គុលពោគុលជ្រៃណាចម្រើនពរណាគុលពោអើយគុលជ្រៃអើយសូមឲ្យខ្ញុំមានប្តីណាមានប្តីល្អមានប្តីស្អាតសូមឲ្យបានកូនប្រុសដំបងណាញាតិញោមអ្នកណាបន់អញ្ចឹងហ៎ចម្រើនពរមាននឹកឃើញហ៎ញាតិញោមអត់នឹកឃើញអូលោកអមចារណាឆ្លៀវឆ្លាស់ប្រតិពលមានបញ្ញារហ័សមែនចម្រើនពរណានាងសុជាតាញាតិញោមណាមែនញាតិញោមនៅភូមិសម្ដេចតាឯណាញាតិញោមណាញាតិញោមនៅភូមិសម្ដេចតាភូមិសម្ដេចឪណាបន់ប្រាថ្នាគុលពូគុលជ្រៃយ៉ាងម៉េចក៏បន់ទៅញាតិញោមណាប៉ុន្តែនាងសុជាតាកាលពីជាង2500ឆ្នាំមុនណាបន់សុំឲ្យបានប្តីស្អាតប្តីល្អណាឲ្យបានកូនប្រុសដំបងណាចម្រើនពរណាសូមអនុមោទនាណាប្រខៃណាស្របព្រះអរហន្តក៏លោកធ្វើផត្តានុមោទនាទៅណាធ្វើផត្តានុមោទនាហើយលោកក៏និមន្តជៀសចេញទៅញាតិញោមណានាងកល្យាណីបានធ្វើកម្មប៉ុណ្ណឹងញាតិញោមណាធ្វើទាំងបុណ្យធ្វើទាំងបាបញាតិញោមចាំមើលផលដែលត្រូវបាននឹងបានយ៉ាងម៉េចណាញាតិញោមណានៅក្នុងគម្ពីរព្រះសុត្តន្តបិដកខុទ្ទកនិកាយបេតវត្ថុនឹងណាត្រង់ខលាតប្រែទី10ណាបានសម្ដែងថានាងកល្យាណីនឹងពេលអស់ជីវិតទៅណាធ្លាក់ទៅកាន់នរកក៏មិនទៅកើតជាមនុស្សក៏មិនបានកើតទៅកើតជាទេវតាក៏អត់បានទៅកើតដែរប៉ុន្តែទៅកើតជានាងវិមានកៈប្រែតញាតិញោមណាកើតជាប្រែតស្រីណាចម្រើនពរហ្នឹងហើយកើតជានាងវិមានកៈប្រែតណាប្រែតមានប្រសាទមានវិមានរស់នៅដូចជាទេវតាអញ្ចឹងនៅកណ្ដាលមហាសមុទ្រណាចម្រើនពររស់នៅម្នាក់ឯងកណ្ដាលប្រាសាទវិមានកណ្ដាលមហាសមុទ្រនឹងឯងណាប៉ុន្តែអត់មានសម្លៀកបំពាក់ឯងញាតិញោម
ញាតិញោមដឹងថាមូលហេតុអីបានជាអត់មានសម្លៀកបំពាក់អីចម្រើនពរណាញាតិញោមណាដោយសារណាលួចយកសម្ពុតខោអាវរបស់អ្នកដតីណាឃើញហើយចម្រើនពរយាទីសាំងវប្បទេពីជាងតាទីសាំងលក្ខទេផលាំងបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលផ្កាផ្លែបែបនោះញាតិញោមដាំដូងបានដូងដាំថ្នោតបានថ្នោតមែនទេញាតិញោមណាធ្វើឲ្យគេអត់មានសម្លៀកបំពាក់ខ្លួនឯងអត់មានសម្លៀកបំពាក់ដែរកើតមកជានាងវិមានកៈប្រែតណាមានរូបស្អាតមានរូបល្អមានសក់ស្អាតមានសក់ល្អគាត់ណាសក់ត្រឹមចកេះញាតិញោមសក់ស្អាតណាចម្រើនពរណាកំពូលអ្នកមានសក់ស្អាតហើយណាប៉ុន្តែវាទោះអត់មានសម្លៀកបំពាក់ចម្រើនពររស់នៅកណ្ដាលប្រាសាទវិមានម្នាក់ឯងនឹងទៅណាគាត់ជួនពេលនឹងញាតិញោមណាមានឈ្មោះអ្នកសំពៅរស៊ីជួញដូរតាមសមុទ្រណាក្នុងមួយសំពៅនឹងមានពួកឈ្មោះនឹង700អ្នកណាបានឡើងកាន់សំពៅចេញទៅជួញណាទៅដល់កណ្ដាលសមុទ្រទៅស្រាប់តែត្រូវខ្យល់បក់មកណាខ្យល់បក់មកក៏ប៉ើងសំពៅនឹងទៅគឿងនឹងវិមានរបស់នាងវិមានកៈប្រែតនឹងឯងចម្រើនពរណាទៅដល់ពួកនាយសំពៅពួកឈ្មួញនឹងឡើងចូលទៅក្នុងប្រាសាទវិមានទៅបានឃើញនាងវិមានកៈប្រែតនឹងឯងណាមានរូបស្អាតមានរូបល្អណាតែទោះនាងនឹងអត់បង្ហាញខ្លួននេះអើតកកលំលំចេញមកនាយសំពៅធម្មនាលនាងដរចម្រើននាងជាអ្វីណារស់នៅក្នុងប្រាសាទវិមានតែម្នាក់ឯងមានរូបស្អាតមានរូបល្អមានសក់ស្អាតមានសក់ល្អខ្ញុំមិនដែលបានឃើញមិនដែលបានជួបប្រទះទេសូមនាងកុំអឹមអៀនកុំខ្លាចពួកយើងទាំងអស់គ្នាសូមនាងប្រញាប់ចេញមកដើម្បីខ្ញុំបានសាកសួរឲ្យដឹងរឿងណាសុំឲ្យនាងវិមានកៈប្រែតនឹងបង្ហាញខ្លួនចេញមកនាងឯណោះអៀនណាអៀនពូសិតតែប្រុសណាខ្លួនឯងប្រែតម្នាក់ឯងប្រែតកមុំទៀតណាញាតិញោមហ្នឹងហើយរស់នៅក្នុងប្រាសាទវិមានស្កំស្កៃកណ្ដាលមហាសមុទ្រនឹងឯងណាក៏បានប្រាប់ទៅពួកឈ្មួញទាំងអស់នឹងទៅបបិទ្ធលោកអ្នកសពបរោះទាំងឡាយនាងខ្ញុំនេះមិនមែនខ្មោចព្រាយបីសាចណាមិនមែនព្រាយកន្តោងខៀវព្រាយក្បាល8អីទេណាមិនមែនជាស្រីទេពអប្សរមិនមែនជាទេវតាទេនាងខ្ញុំនេះគឺជាប្រែតណាជាវិមានកៈប្រែតណាគាត់នៅលើសូរប្រែតពួកឈ្មួញព្រឺក្បាលណាព្រឺក្បាលសំពងហ្មងញាតិញោមណាមកជួបប្រែតនៅកដាលតលេណាពរនឹងឯងហើយក៏បានរៀបរាប់ណារៀបរាប់ពីដំណើរដើមតងពីប្រវត្តិរឿងរ៉ាវរបស់ខ្លួនថាមូលហេតុអីបានជាមកកើតជាប្រែតមូលហេតុអីក៏បានជាអត់មានសម្លៀកបំពាក់មូលហេតុអីដែលខ្លួនមានរូបស្អាតមានរូបល្អមានប្រាសាទមានវិមានមានសក់ស្អាតញាតិញោមណាអានិសង្ឃដែលបាន
ប្រគេននៅបងអួលណាព្រោះដែលលាយជាមួយនឹងប្រេងល្ងទៅដល់ប្រខៃណាស្របហ្នឹងហើយដែលធ្វើឲ្យនាងវិមានកៈប្រែតហ្នឹងមានរូបល្អមានរូបស្អាតមានសក់ល្អមានសក់ស្អាតបានរស់នៅក្នុងវិមានចម្រើនពរណានេះជាការវិចិត្ររៀបចំទៅដោយកម្មញាតិញោមនឹងហើយញាតិញោមគិតពិចារណាពិបាកយល់ដែរការរៀបចំរបស់កម្មណាពោជាអចិន្ត័យយងជាហេតុដែលមិនគួរគិតណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅធម៌4ណាពុទ្ធវិស័យវិស័យរបស់ព្រះសម្មាសម្ពុទ្ធជាអចិន្ត័យយងជាហេតុដែលមិនគួរគិតណាចម្រើនពរព្រះសម្មាសម្ពុទ្ធអនន្តញាណអនាវរណញ្ញាណណាព្រះអង្គមានឫទ្ធិមានបាទេហាមានប្រាជ្ញាយ៉ាងណាយ៉ាងណាជាពុទ្ធវិស័យព្រះអង្គមិនអោយគិតទេចម្រើនពរមួយទៀតឈានវិស័យណាឈានវិស័យវិស័យរបស់ឈានអ្នកដែលបានសម្រេចឈានសម្រេចសមាបត្តិហោះហើរជ្រែកទឹកជ្រែកដីអីហ្នឹងក៏ជាអចិន្ត័យយៈជាហេតុដែលមិនគួរគិតដែរញាតិញោមណាមួយទៀតគឺកម្មវិបាកណាចម្រើនពរកម្មវិបាកបានន័យថាផលរបស់កម្មណាផលរបស់កម្មដែលត្រូវរៀបចំចាត់ចែងមកញាតិញោមណាដូចជានាងវិមានកៈប្រែតអីចឹងណាចម្រើនពរនឹងហើយប្រែតនឹងរស់នៅកណ្ដាលវិមានប្រាសាទវិមានប្រាសាទនឹងអណ្ដែតកណ្ដាលមហាសមុទ្រណាជាការវិចិត្ររៀបចំទៅដោយកម្មយ៉ាងណាយ៉ាងណាព្រះសម្មាសម្ពុទ្ធប្រងមិនអោយគិតទេចម្រើនពរណាពីព្រោះកាលណាដែលយើងគិតមិនយល់ទៅនាំឲ្យមានមិច្ឆាទិដ្ឋិការយល់ខុសណាមួយទៀតលោកចិន្តាការគិតអំពីលោកការគិតរបស់សត្វលោកណាគិតថាលោកនេះយ៉ាងម៉េចណាចម្រើនពរក្រៅពីពិភពលោកយើងនេះក្រៅពីចក្រវាលយើងនេះមានចក្រវាលណាដតីដតីទៀតមានភពណាដតីដតីទៀតអានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គថាជាហេតុដែលមិនគួរគិតណាបើយើងចង់គិតក៏គិតទៅញាតិញោមក៏ប៉ុន្តែជាការឥតប្រយោជន៍ណាចម្រើនពរគិតទៅក៏មិនជាហេតុនាំឲ្យអស់កិលេសរាគៈទោសៈនិងមោហៈដែរចំណុចដែលសំខាន់គឺថាខំអប់រំទូមានកាយវាចាចិត្តឲ្យបានល្អខំសង្រួមកាយសង្រួមវាចាសង្រួមចិត្តឲ្យបានល្អដើម្បីលះនៅកិលេសលះនៅលោភៈលះនៅទោសៈលះនៅមោហៈឲ្យអស់ចេញអំពីសន្តានចិត្តរបស់យើងណារឿងហ្នឹងគឺជារឿងដែលយើងគួរគិតគួរពិចារណាណាចម្រើនពរដល់ទៅបានស្ដាប់ការរៀបរាប់របស់នាងវិមានកៈប្រែតចឹងទៅពួកពៀនិចនាយសំពៅទាំងអស់នឹងកើតមានទឹកចិត្តអាណិតមេត្តាករុណាដល់នាងវិមានកៈប្រែតណាក៏បានយកសម្ពុតកម្មពលនឹងពីផ្ទាំងហុចទៅឲ្យនាងមនាលនាងដ៏ចម្រើនសូមនាងទទួលយកសម្ពុតកម្មពលរបស់យើងខ្ញុំនេះទៅស្លៀកដណ្ដប់ចុះណាពេលនោះឯងនាងវិមានកៈប្រែតនឹងក៏បានលើកដៃសំពះណាមករពពួកឈ្មួញទាំងអស់នឹងវិញបបិទ្ធលោកអ្នកសប្បុរសទាំងឡាយប្រសិនបើលោកអ្នកមានចិត្តអាណិតមេត្តាដល់រូបនាងខ្ញុំ
សូមអ្នកទាំងអស់គ្នាធ្វើទៀនចំពោះព្រះសង្ឃប្រគេនចីវរៈទៀននេះចំពោះព្រះសង្ឃឬក៏ជូននៅសម្ពុតកម្មពលនេះទៅដល់លោកអ្នកមានសិលហើយឧទ្ទិសកុសលផលទៀននឹងមកឲ្យខ្ញុំទើបខ្ញុំអាចទទួលផលទៀននឹងបានញាតិញោមណានាងវិមានកៈប្រែតនឹងមិនអាចទទួលយកដោយផ្ទាល់ដៃបានទេណាបងណាមិនអាចទទួលផ្ទាល់ដៃដូចមេត្តាបៃតាទទួលយកសម្ពុតខោអាវពីកូនចៅប្រុសស្រីទៅស្លៀកពាក់ដោយផ្ទាល់អញ្ចឹងបានទេណាតែយកទៅរលាយបាត់អស់ញាតិញោមគ្រាន់តែចាប់ដៃទទួលយកទៅសម្ពុតកម្មពលនឹងរលាយបាត់អស់តែម្ដងណាអត់អាចទទួលយកបានទេណានេះជាកម្មវិបាកជាអកុសលវិបាកជាផលដ៏ឆ្អិននៃអកុសលកម្មដែលនាងប្រែតនឹងបានធ្វើកាលពីជាតិមុនមកណាអញ្ចឹងទៅនាងប្រែតនឹងក៏បានប្រាប់ពីវិធីប្រាប់ពីឧបាយដើម្បីឲ្យពួកឈ្មួញនឹងបានដឹងហើយបានធ្វើទានឧទ្ទិសកុសលមកឲ្យខ្លួនណារោមើលប្រសង់នៅក្នុងសំពៅនឹងអត់មានមួយអង្គញាតិញោមណាសូមបីតែសាមណេរមួយអង្គភិក្ខុមួយអង្គក៏អត់មានដែរចម្រើនពរណាបានសាកសួរទៅមានបុរសម្នាក់ជាឧបាសកណាមុននឹងឡើងសំពៅមុននឹងចុះសំពៅមកជួញហ្នឹងគាត់បានសមាទានសិលបានដល់នៅបត្រៃសរណគមបានសមាទានសិល5ញាតិញោមណាដល់អញ្ចឹងទៅពពួកបុរសទាំងអស់ហ្នឹងពួកឈ្មួញទាំងអស់ហ្នឹងទាំងនាយសំពៅអីហ្នឹងក៏បានអញ្ជើញឧបាសកហ្នឹងឲ្យភ្ងូតទឹកណាពអញ្ជើញគាត់ឲ្យងូតទឹកហើយឲ្យគាត់បរិភោគអាហារនំចំណីឆ្ងាញ់ឆ្ងាញ់រួចហើយបានជូនសម្លៀកបំពាក់ជូនសម្ពុតខោអាវនឹងដល់លោកឧបាសកហើយក៏បានឧទ្ទិសផលចៃវរៈទាននឹងដល់នាងវិមានកៈប្រែតណានាងវិមានកៈប្រែតនឹងបានដឹងដំណឹងបុណ្យកុសលនឹងហើយក៏បានទទួលអនុមោទនាថាសាធុសាធុចឹងទៅណាក៏ស្រាប់តែមានសម្លៀកបំពាក់ទឹកស្លៀកពាក់ឲ្យញាតិញោមណាដែលធ្លាប់ពីមុនមកអាក្រាតអត់មានអីស្លៀកពាក់ណាគ្រាន់តែបានទទួលត្រេកអរទទួលអនុមោទនាផលចៃវរៈទានដែលពពួកឈ្មួញនឹងបានធ្វើចំពោះលោកឧបាសកអ្នកមានសិលហើយឧទ្ទិសផលទាននឹងដល់ខ្លួនណាអនុមោទនាទៅក៏បានសម្លៀកបំពាក់ទឹកនឹងស្លៀកពាក់ចម្រើនពរណាហ្នឹងហើយហើយបានសម្លៀកបំពាក់ទឹកនឹងស្លៀកពាក់ហើយស្រែកយំញាតិញោមណានាងប្រែតនឹងយំយំចឹងទៅណានាយសំពៅទាំងអស់នឹងបានសួរណាឈ្មួញអ្នកសំពៅនឹងបានសួរម្នាលនាងដរចម្រើននាងបានសម្ពុតខោអាវទឹកស្លៀកពាក់ហើយហេតុអីបានជានាងយំណាពេលនោះឯងនាងវិមានកៈប្រែតនឹងក៏បានពោលរៀបរាប់ណាពោលរៀបរាប់ទាំងយំដើតដកនឹងឯងបបិទ្ធលោកសពបរោះទាំងឡាយខ្ញុំយំពីព្រោះតែខ្ញុំភ័យខ្លាចខ្ញុំសោកស្ដាយជាតិកំណើតដែលខ្ញុំមកកើតជាប្រែតពេលដែលខ្ញុំអស់ជីវិតទៅខ្ញុំរស់នៅមិនបានយូរប៉ុន្មានទេខ្ញុំអាចរស់នៅបានត្រឹមរយៈពេលតែ4ខែទៀតប៉ុណ្ណោះ
ណាក្រោយពី4ខែនឹងទៅខ្ញុំត្រូវអស់ជីវិតពេលដែលខ្ញុំស្លាប់ទៅខ្ញុំត្រូវធ្លាក់ទៅឆេះនៅក្នុងនរកណាដោយទោសដែលខ្ញុំបានលក់គ្រឿងស្រវឹងណាលក់គ្រឿងស្រវឹងលក់គ្រឿងញៀនណាផលិតគ្រឿងស្រវឹងផលិតគ្រឿងញៀននឹងឯងទោសនឹងឯងណាពេលដែលខ្ញុំអស់ជីវិតទៅខ្ញុំនឹងត្រូវធ្លាក់ទៅឆេះនៅក្នុងឋាននរកណាពេលនោះឯងឧបាសកណាដែលជាកល្យាណពុទ្ធជនណាធ្លាប់បានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធធ្លាប់បានរៀនចេះចាំនៅព្រះពុទ្ធវចនៈណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងខ្លះខ្លះអញ្ចឹងទៅក៏បានពោលួងលោមណាពោលួងលោមដល់នាងវិមានកៈប្រែតហ្នឹងថាមនាលនាងដល់ចម្រើនសូមនាងកុំព្រួយសូមនាងកុំភ័យព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងថាធម្មោហវេរខតិធម្មចារឹងធัวរមែងរក្សានៅបុគ្គលអ្នកប្រតិបត្តិធัวហេតុនេះដើម្បីគេចឲ្យរួចអំពីសេចក្តីទុក្ខគេចឲ្យរួចអំពីនរកនាងគប្បីទទួលនៅត្រៃសរណគមណាដល់នៅបត្រៃសរណគមជាទីពឹងទីរលឹកញាតិញោមណាឧបាសកនឹងបានឲ្យនាងប្រែតនឹងទទួលត្រៃសរណគមណាទទួលពុទ្ធហង្សរណង្គាចហាមិណាចម្រើនពរឲ្យនាងប្រែតនឹងថ្វាយខ្លួនជាឧបាសិកាណាដល់នៅបរតនត្រៃយកព្រះរតនត្រៃជាទីពឹងទីរលឹកណាចម្រើនពរហ្នឹងហើយក្រោយពីថ្វាយខ្លួនណាក្រោយពីដល់នៅបត្រៃសរណគមយកបត្រៃសរណគមជាទីពឹងទីរលឹកហើយឧបាសកនឹងបានឲ្យនាងវិមានកៈប្រែតនឹងទទួលសិល5ទៀតញាតិញោមណាទទួលសិក្ខាបទសិល5តាំងពីបាណាអតនាមណាកាមេមុសាសរាយចឹងទៅហើយបានរំលឹកដាស់តឿនថាសុំឲ្យនាងពិចារណាទៅដល់សិលណាមានសីលានុសតិរលឹកទៅដល់គុណសិលរលឹកទៅដល់គុណបរតនត្រៃជាទីពឹងទីរលឹកឲ្យបានជានិច្ចគ្រប់ពេលគ្រប់វេលាណាពិចារណានៅក្នុងពុទ្ធគុណធម្មគុណសង្ឃគុណណាចម្រើនពរមានពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិហ្នឹងហើយលោកឧបាសកនឹងបានបង្រៀនធัวទាំងអស់ហ្នឹងដល់នាងវិមានកៈប្រែតណានាងវិមានកៈប្រែតហ្នឹងក៏ជ្រះថ្លាណាត្រេកអរអនុមោទនីស្ដាប់តាមអវាទការអប់រំទូមានរបស់លោកឧបាសកហ្នឹងចម្រើនពរណាពេលនោះឯងណាពេលស្ងប់ខ្យល់បន្តិចទៅណាអ្នកសំពើទាំងអស់ហ្នឹងក៏បានលានាងវិមានកៈប្រែតហ្នឹងត្រឡប់មកកាន់ក្រុងពារាណសីវិញណាពេលនោះឯងនាងវិមានកៈប្រែតហ្នឹងក៏បានឲ្យមាសប្រាក់យ៉ាងច្រើនណាទៅដល់ពួកឈ្មួញទាំងអស់ហ្នឹងណាហើយក៏បានផ្ញើនៅមាសប្រាក់មួយចំនួនដល់លោកឧបាសកណាផ្ញើមាសផ្ញើប្រាក់តាមរយៈលោកឧបាសកតាមរយៈពួកឈ្មួញតាមរយៈអ្នកសំពៅហ្នឹងដើម្បីយកមកចាត់ចែងធ្វើទានប្រគេនព្រះភិក្ខុសង្ឃថ្វាយព្រះសម្មាសម្ពុទ្ធហ្នឹងហើយពួកអ្នកសំពៅទាំងអស់ហ្នឹងកាលណាបើ
ចប់ការជួញដូរទៅវិលមកកាន់ជំពូទ្វីបវិញក៏បាននាំយកសេចក្តីនឹងនាំយកដំណឹងនឹងទៅទូលថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហើយក៏ចាត់ចែងរូបិយវត្ថុណាដែលនាងវិមានកៈប្រែតនឹងផ្ញើមកណាចម្រើនពរណាចាត់ចែងទៅជាភេសជ្ជៈទៅជាត្រៃចីវរទៅជាចង្ហាន់បិណ្ឌបាតថ្វាយព្រះសម្មាសម្ពុទ្ធហើយនឹងប្រគេនព្រះភិក្ខុសង្ឃណាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងអំពីទោសនៃការប្រទុសរាយទោសនៃការខឹងក្រេវក្រោធហើយនឹងទោសនៃការផលិតនៃការលក់ដូរនៃការជួញដូរគ្រឿងស្វឹងគ្រឿងញៀនណាមានទោសអញ្ចឹងណាញាតិញោមហើយព្រះអង្គបានសម្ដែងថានាងវិមានកៈប្រែតនឹងដោយអានិសង្ឃនៃបុណ្យដែលនាងបានធ្វើអានិសង្ឃដែលនាងបានរក្សាសិលបានយកព្រះរតនត្រ័យជាទីពឹងទីរលឹកនឹងពេលដែលនាងអស់ជីវិតទៅមិនត្រឹមតែមិនធ្លាក់ទៅកាន់ឋាននរកទេថែមទាំងបានទៅបដិសន្ធិជាទេពធីតានៅឋានសួគ៌ទេវលោកសោយនៅសម្បត្តិទិព្វទាំង10យ៉ាងអស់កាលជាយូរអង្វែងទៀតណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរនឹងឲ្យបានសម្ដែងណានៅតួនាទីរបស់មេត្តាបិតាតួនាទីរបស់កូនប្រុសស្រីហើយនឹងលើករឿងវិមានកៈប្រែតនៅក្នុងគម្ពីរបេតវត្ថុណាជាចុងក្រោយញាតិញោមណាចម្រើនពរខ្លាចបាបឯងញាតិញោមណាបាបសូម្បីតែបន្តិចបន្តួចក៏យើងមិនគប់បីធ្វើអំពើបាបដែរញាតិញោមណាហើយបើខ្លាចបាបត្រូវណាត្រូវខំធ្វើបុណ្យខំសមាទានសិលរក្សាសិលឲ្យបានស្អាតបរិសុទ្ធទាំងអស់គ្នាញាតិញោមណាចម្រើនពរមានកាយកម្មសុចរិតវចីកម្មសុចរិតមនោកម្មសុចរិតរហូតអស់មួយជីវិតតែម្ដងណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរប៉ុណ្្នឹងចុះណាការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យកតញ្ញូកតវេទីជូនចំពោះលោកឪពុកអៀងសៀងអ្នកម្ដាយវងតេនណាក្នុងវេលាឱកាសនេះល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំងណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីស្ដាប់ព្រះធម៌សូមអនុមោទនីណាអនុមោទនីណាពរទទួលត្រេកអរចំពោះបុណ្យកុសលដែលយើងទាំងអស់គ្នាបានរួបរួមកម្លាំងសទ្ធាជ្រះថ្លាគ្នាណាមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធជាពិធីបុណ្យនៅក្នុងឱកាសពេលនេះណាប្រកបទៅដោយចិត្តបុណ្យចិត្តកុសលដើម្បីបានបន់បានកុសលទាំងអស់គ្នាណាចម្រើនពរទោះបីញោមញាតពុទ្ធបរិស័ទណាពរមានជាត្រៃធំក្តីត្រៃលៀងក្តីជាស្បង់ជាសាដកឬក៏មិនបានចូលជាត្រៃប៉ុន្តែបានចូលចាប់កុសលជាបច្ច័យណាជាលុយកាក់ទោះបីតិចក្តីច្រើនក្តីនៅក្នុងបន់កឋិនទាននេះក៏សូមពុទ្ធបរិស័ទទាំងអស់គ្នា
ញ៉ាំងចិត្តឲ្យបានថ្លាស្អាតដើម្បីទទួលត្រេកអរទទួលអនុមោទនាណាចំពោះបុណ្យកុសលដែលយើងបានធ្វើនៅក្នុងឱកាសពេលនេះចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរណាណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធិហាសៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធិហាសៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធិហាសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពណាខ្ញុំព្រះករុណាក៏សូមនមស្ការថ្វាយបង្គំចំពោះព្រះដៃជាប្រគុណព្រះអនុគុណស្រុកសន្ទុកណាព្រមទាំងព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គសូមចម្រើនពរលោកអាចារ្យគណៈកម្មការលោកតាលោកយាយពុទ្ធបរិស័ទក្មួយក្មួយប្អូនប្អូនយុវជនយុវនារីកុមារាកុមារីដែលបាននិមន្តនឹងអញ្ជើញមករួមជ្រះថ្លារួមត្រេកអររួមអនុមោទនាក្នុងពិធីបុណ្យកឋិនទានដូចមានសេចក្តីនៅក្នុងកម្មវិធីបុណ្យនេះយើងខ្ញុំទាំងអស់គ្នាជាពុទ្ធបរិស័ទចិត្តឆ្ងាយមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមធ្វើអង្គកឋិនទានដង្ហែទៅវេប្រគេនចំពោះព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សានៅក្នុងវត្តតាំងក្រសាំងឃុំតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ធំដើម្បីយកបច្ច័យសង្កត់ត្រៃទុកកសាងហោត្រៃណាពីព្រោះហោត្រៃចាស់ទ្រុឌទ្រោមណាស់ទៅហើយណាហោត្រៃចេះចាស់ដែរញាតិញោមមិនមែនតែរូបរាងកាយលោកអាចារ្យលោកយាយលោកតាទេដែលត្រូវចាស់សូមបីតែហោត្រៃដែលជារបស់អត់មានចិត្តមានវិញ្ញាណក៏ចេះចាស់ជរាក្រមគ្រាទ្រុឌទ្រោមដែរញាតិញោមណាអញ្ចឹងអវយវ័យក៏ដោយនៅក្នុងលោកនេះដែលសង្ខារធัวបានប្រមូលផ្ដុំផ្សំផ្គុំតតែងឡើងហើយទោះបីជារបស់មានវិញ្ញាណក្តីឥតវិញ្ញាណក្តីល្អក្តីអាក្រក់ក្តីសុទ្ធតែស្ថិតនៅក្រោមអំណាចនៃត្រៃលក្ខធัวទាំងអស់ណាចម្រើនពរណាពិធីបុណ្យរបស់យើងប្រារព្ធពិធីចម្រើនព្រះបរិត្តសូត្រមន្តនៅក្នុងបរិវេណវត្តតាំងក្រសាំងតែម្ដងញាតិញោមណាដឹកគុណអ្នកសំដែងព្រះធัวហ្នឹងក៏មានស្រុកកំណើតកើតជាណានៅតាំងកសាំងនឹងដែរញាតិញោមណាចម្រើនពរនឹងឯងស្រុកខាងញោមប្រុសណាញោមប្រុសហ្នឹងគាត់កើតណានៅតាំងកសាំងនេះឯងហើយញោមស្រីនៅខាងភូមិវាំងឯណោះណាថ្ងៃនេះគឺជាទិវាមួយប្រកបដោយអ្នកខត្រិកប្រកបដោយមង្គលសិរីសួស្តីដ៏ឧត្តមដែលប្រកករណាលោកម្ចាស់គ្រប់ព្រះអង្គលោកតាលោកយាយពុទ្ធបរិស័ទញោមញាតិប្រុសស្រីទាំងអស់គ្នាបានឱកាសពេលវេលាបំពេញសេចក្តីល្អបានឱកាសពេលវេលាសន្សំបុណ្យកុសលណាបុណ្យពីមុនមកពីអតីតកាលពីជាតិមុនមកនៅក្នុងសង្សារវដ្តដែលយើងបានកសាងបានសន្សំបានបំពេញហើយដោយល្អបានជួយចាត់ចែងជួយរៀបចំយើងទាំងអស់គ្នា
ឲ្យបានមកកើតជាមនុស្សនៅក្នុងពេលនេះហើយបានកើតមកជាមនុស្សហើយក៏បានឱកាសពេលវេលាបំពេញបុណ្យកុសលជាបន្តទៅទៀតដើម្បីជាឧបនិស្ស័យកម្មណាឆ្លងឲ្យរួចអំពីសេចក្តីទុក្ខនៅក្នុងវាលវត្តសង្សារនេះណាចម្រើនពរអំណះតទៅព្រះពុទ្ធសាសនាកន្លងទៅវែងឆ្ងាយព្រះពុទ្ធសាសនាអន្តរធានទៅលែងមានព្រះធัวស្ដាប់ណាពរលែងមានព្រះពុទ្ធរូបលែងមានព្រះពុទ្ធបដិមាលែងមានភិក្ខុសាមណេរដែលញាតិញោមពុទ្ធបរិស័ទក្រាបសំពះនមស្ការថ្វាយបង្គំទៀតហើយណាពីព្រោះព្រះពុទ្ធសាសនាក៏ត្រូវអន្តរធានទៅត្រូវសាបសូន្យទៅណាទម្រាំតែដល់ព្រះសម្មាសម្ពុទ្ធព្រះអរិយមេត្រីព្រះអង្គបានត្រាស់ញាតិញោមណានៅខាងចុងបំផុតនៃភវតកាប់នេះនឹងឲ្យពេលសាសនាព្រះសម្មាសម្ពុទ្ធព្រះសមណគោតមបរមគ្រូរបស់យើងសាបសូន្យទៅអន្តរធានទៅទើបមានសាសនាព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីប្រងមកបដិសន្ធិនៅក្នុងមនុស្សលោកប្រងចេញសាងព្រះភ្នួរបានត្រាស់ដឹងជាព្រះពុទ្ធហើយប្រងប្រកាសសម្ដែងព្រះធម៌ប្រងបំពេញនៅព្រះពុទ្ធកិច្ចទាំងឡាយផ្សេងផ្សេងរហូតប្រងអស់ប្រជញ្ញអញ្ចឹងទៅណាប្រងក៏រំលត់ខន្ធបរិនិព្វានពេលព្រះសម្មាសម្ពុទ្ធព្រះអរិយមេត្រីព្រះអង្គរំលត់ខន្ធបរិនិព្វានទៅណាព្រះអង្គអត់បានអធិដ្ឋានអត់បានប្រដិស្ថានព្រះពុទ្ធសាសនានឹងຕົកគ្រប់5000ព្រះវស្សាឬក៏លើសពី5000នឹងទៀតទេណាក្នុងភវតកាប់យើងនេះមានតែព្រះសម្មាសម្ពុទ្ធព្រះសមណគោតមបរមគ្រូរបស់យើងទេដែលព្រះអង្គបរិនិព្វានទៅហើយព្រះអង្គប្រដិស្ថានព្រះពុទ្ធសាសនានឹងទុកណាញាតិញោមមានជ្រាបទេចម្រើនពរមូលហេតុអីបានព្រះពុទ្ធព្រះសមណគោតមបរមគ្រូរបស់យើងព្រះអង្គរំលត់ខន្ធបរិនិព្វានហើយព្រះអង្គប្រដិស្ថានព្រះពុទ្ធសាសនានឹងទុកហើយព្រះពុទ្ធក្រៅពីនោះដោយជាប្រកៈកុសន្ធោព្រះពុទ្ធទី1ដែលបានត្រាស់នៅក្នុងភវតកាប់នេះប្រកោនីកមនោព្រះពុទ្ធទី2ប្រកាសសបោព្រះពុទ្ធទី3ហើយនឹងព្រះអរិយមេត្រីព្រះពុទ្ធទី5ពេលដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គបរិនិព្វានទៅណាព្រះពុទ្ធសាសនានឹងក៏សាបសូន្យក៏អន្តរធានទៅដែរហើយទាំងព្រះបរមសារីរិកធាតុរបស់ព្រះអង្គក៏មិនបានចែកចាយផ្សព្វផ្សាយទៅកាន់ទីកន្លែងផ្សេងផ្សេងផងដែរពួកពុទ្ធបរិស័ទពួកសាវកនឹងគឺធ្វើជាប្រជាដីដើម្បីបញ្ចុះនៅប្រសារីរិកធាតុរបស់ព្រះអង្គនៅជុំគ្នាតែម្ដងណាមូលហេតុគឺដោយសារព្រះពុទ្ធ4ព្រះអង្គទៀតនោះព្រះអង្គមានប្រជញ្ញវែងវែងញាតិញោមណាព្រះអង្គមានប្រជញ្ញវែងណាស់ណាដូចជាព្រះសម្មាសម្ពុទ្ធព្រះកស្សបោណាចម្រើនពរព្រះអង្គបានត្រាស់ដឹងក្នុងពេលដែលមនុស្សមានអាយុ20000ឆ្នាំហើយពេលដែលព្រះអង្គរំលត់ខន្ធបរិនិព្វានមុនពេលដែលព្រះអង្គរំលត់ខន្ធបរិនិព្វានព្រះអង្គប្រមាលមើល
ថាតើមានសត្វលោកដែលមានឧបនិស័យជាមួយនឹងសាសនាព្រះអង្គទេណាប្រមាណមើលទៅលែងមានសត្វលោកដែលមានឧបនិស័យនឹងសាសនារបស់ព្រះអង្គព្រោះហេតុនោះហើយបានជាព្រះអង្គមិនចាំបាច់ដើម្បីនឹងអធិដ្ឋានដើម្បីនឹងប្រដិស្ថានព្រះពុទ្ធសាសនានឹងຕົកទេណាដោយសារអីដោយសារអត់មានសត្វលោកដែលមានឧបនិស័យនឹងសាសនារបស់ព្រះអង្គណាដោយឡែកព្រះសម្មាសម្ពុទ្ធព្រះសមណគោតមបរមគ្រូរបស់យើងព្រះអង្គមុននឹងបរិនិព្វានព្រះអង្គមើលណាព្រះអង្គប្រមាលមើលនៅឧបនិស័យសត្វលោកព្រះអង្គប្រមាលមើលឧបនិស័យសត្វលោកទៅដោយអនាគតាំងសញ្ញានបញ្ជូនព្រះញាណរបស់ព្រះអង្គពីពេលនោះមកអនាគតកាលមកពេលសពថ្ងៃហ្នឹងចម្រើនពរប្រមាលមើលមកទៅឃើញថាមានសត្វលោកជាច្រើននៅមានឧបនិស័យនឹងសាសនារបស់ព្រះអង្គណាពុទ្ធបរិស័ទទាយកទាយិកាឧបាសកឧបាសិកានៅមានឧបនិស័យនឹងសាសនារបស់ព្រះអង្គណាអញ្ចឹងទៅព្រះអង្គក៏ប្រដិស្ថានអធិដ្ឋានព្រះពុទ្ធសាសនានឹងទុកឲ្យគ្រប់5000ព្រះវស្សាដោយសារព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាទី1ព្រះអង្គមានប្រជញ្ញៈខ្លីណាព្រះសម្មាសម្ពុទ្ធព្រះសមណគោតមបរមគ្រូរបស់យើងព្រះអង្គមានប្រជញ្ញៈប្រមាណញាតិញោមណាមានប្រជញ្ញៈ80ព្រះវស្សាគិតចាប់ពីថ្ងៃដែលព្រះអង្គប្រសូតព្រះជន្ម29ព្រះវស្សាព្រះអង្គចេញសាងព្រះភ្នួសណាធ្វើទុក្ករកិរិយារយៈពេល6ព្រះវស្សាណាបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងព្រះជន្ម35ព្រះវស្សាព្រះអង្គបំពេញព្រះពុទ្ធកិច្ចរយៈពេល45ឆ្នាំណាព្រះជន្ម80វស្សាគត់តែម្ដងព្រះអង្គបានរំលត់ខន្ធបរិនិព្វានណាទី1ដោយសារព្រះអង្គមានប្រជញ្ញៈខ្លីទី2ដោយសារព្រះអង្គប្រមាលមើលទៅឃើញថាមានពុទ្ធបរិស័ទមានសត្វលោកនឹងនៅមានឧបនិស័យជាមួយនឹងសាសនារបស់ព្រះអង្គណាមានឧបនិស័យត្រឹម5000ព្រះវស្សាប៉ុណ្ណឹងណាមិនមែនថាព្រះអង្គមិនចង់ប្រដិស្ថានមិនចង់អធិដ្ឋានពុទ្ធសាសនានឹងឲ្យលើសពី5000ទេណាអាចទៅដល់10000 20000អីក៏បានដែរប៉ុន្តែអាស្រ័យនឹងឧបនិស័យរបស់សត្វព្រះអង្គប្រមាលមើលទៅឃើញថាសត្វលោកនឹងមានឧបនិស័យនឹងសាសនារបស់ព្រះអង្គអាចទទួលសិក្សារៀនសូត្រទទួលគោរពបដិបត្តិធម៌វិន័យរបស់ព្រះអង្គនឹងបានត្រឹម5000ព្រះវស្សាប៉ុណ្ណឹងគឺអស់ញាតិញោមគឺត្រូវអន្តរធានត្រូវវិនិស្សាបសូណាយប៉ុន្តែមុននឹងឈានទៅដល់5000ឆ្នាំហ្នឹងវាត្រូវរបេះរបោចត្រូវដាច់ដោចត្រូវជ្រុះរត់រាយរប៉ាត់រប៉ាយអញ្ចឹងទៅណា1000ឆ្នាំអស់បន្តិច1000ឆ្នាំអស់បន្តិចអញ្ចឹងទៅណាពោតាំងពីអស់ព្រះអរហន្តដែលជាបដិសម្ភិទាអភិញ្ញារហូតមកព្រះអរហន្តសុខវិបស្សកៈរហូតមកអស់ព្រះអនាគាព្រះសកតាព្រះសោតាបានណានឹងត្រូវអស់អន្តរធានព្រះ
រពុទ្ធសាសនាពីពិភពមនុស្សនេះតែម្ដងណាប៉ុន្តែនៅឯទេវលោកនៅឋានសួគ៌នៅមានពុទ្ធសាសនានៅឡើយនៅមានព្រះអរិយបុគ្គលពីព្រោះណានៅទេវលោកទេវតាមានអាយុវែងវែងណាពដូចជាទេវតានៅឋានតាវតឹងណាមួយយប់មួយថ្ងៃទេវតានៅឋានតាវតឹងស្មើនឹង100ឆ្នាំយើងណាយើងឯនេះ100ឆ្នាំបានមួយថ្ងៃមួយយប់នៅឋានសួគ៌ទេវតាតាវតឹងទេអញ្ចឹងទេវតាដែលមានអាយុវែងវែងណានៅមានពុទ្ធសាសនាមានព្រះអរិយបុគ្គលណាចម្រើនពរព្រះអរិយបុគ្គលច្រើនណានៅទេវលោកសកទេវរាជស្ដេចចក្រតឡោកបាលទាំង4មហាបាសិកាវិសាខាអនាថបណ្ឌិតកសែតថៃអរិយសាវកអរិយសាវិកាជាច្រើនរូបទៀតអស់ជីវិតទៅបានទៅកាន់ទេវលោកនៅឯទេវលោកឯណោះញាតិញោមណាញាតិញោមពុទ្ធបរិស័ទខំប្រឹងប្រែងធ្វើបុណ្យកុសលខំប្រឹងប្រែងបំពេញសេចក្តីល្អធ្វើទានរក្សាសីលចម្រើនភាវនាពេលអស់ជីវិតទៅបានទៅកាន់ទេវលោកបានទៅកាន់ស្ថានសួគ៌ជួបព្រះអរិយបុគ្គលនៅឯទេវលោកឯណោះញាតិញោមណាញាតិញោមចង់អញ្ជើញទៅចម្រើនពរណាពរជួបនឹងមហាឧបាសិកាវិសាខាអនាថបណ្ឌិកសិទ្ធិណាអរិយសាវកអរិយសាវិកាជាច្រើនរូបទៀតនៅឯទេវលោកឯណោះណាចម្រើនពរចង់ជួបព្រះអរិយបុគ្គលតាល់តែយើងអញ្ជើញទៅកាន់ទេវលោកទៅកើតនៅស្ថានសួគ៌ហើយដើម្បីបានកើតនៅក្នុងទេវលោកបានកើតនៅក្នុងស្ថានសួគ៌តាល់តែបំពេញសេចក្តីល្អបំពេញបុណ្យកុសលញាតិញោមណានាមសពបរោះសជនលោកអ្នកសម័យដើមទៀនប្រធានបុណ្យម្ចាស់កឋិននឹងមានច្រើនណាចម្រើនពរអាត្មាភាពមិនចាំបាច់អានគ្រប់នាមសពបរោះសជនទេទុកជូនលោកអង្គម្ចាស់អានជូនញាតិញោមចុះហើយញាតិញោមបានទទួលក្រដាស់កម្មវិធីបុណ្យណាម្នាក់មួយច្បាប់ម្នាក់មួយច្បាប់ទៅរក្សាទុកជាឯកសារញាតិញោមណាកុំឲ្យបាត់កុំឲ្យចៅហែកលេងណាចម្រើនពរហើយញោមតាតាកុំយកទៅហែកមូឆ្នាំពិសាណាចម្រើនពរនឹងឲ្យទុករក្សាឲ្យបានល្អណាថ្ងៃនេះណាឆ្នាំនេះបានទទួលប្រូក្រាមកឋិនប្រមាណណាទទួលសម្បត្តិបុណ្យប្រមាណរក្សាទុកទៅណាបើកមើលទៅថាអូកាលពីឆ្នាំនេះថ្ងៃនេះខែនេះអាត្មាអញបានចូលរួមអនុមោទនាកឋិននេះបានប្រូក្រាមកឋិនមួយណាចូលបុណ្យនឹងគេ1000រៀលអញ្ចឹងទៅក៏មានអបរាបរចេតនាញាំងចិត្តឲ្យជ្រះថ្លាចំពោះបុណ្យកុសលដែលយើងបានធ្វើណាចម្រើនពរធ្វើបុណ្យរួចហើយរំលងទៅ5 6ឆ្នាំ10 20ឆ្នាំអីក៏ដោយឲ្យតែយើងបាននឹកឃើញហើយញាំងចិត្តឲ្យជ្រះថ្លាឲ្យត្រេកអរទៅក៏បានបន់បានកុសលដែរញាតិញោមបានបន់ឲ្យអត់ចម្រើនពរនឹកអនុមោទនាជ្រះថ្លាចំពោះបន់កុសលដែលយើងបានធ្វើរួចមកហើយណាពរនឹងហៅថាអបរាបរចេតនាជាការតាមរលឹកតាមជ្រះថ្លាចំពោះបន់កុសលដែលយើងបានធ្វើរួចមកហើយណាចម្រើនពរហើយពេលដែលយើងកំពុងតែជ្រះថ្លានឹងឯង
ប្រសិនបើមរណាសន្នជីវ័នមកដល់មរណាសន្នកាលមកដល់មួយខណៈចិត្តនឹងណាមុននឹងចោតេនឹងជាចិត្តជ្រះថ្លាជាចិត្តបន់ចិត្តកុសលហើយញាតិញោមណាគិតមើលប្រសិនបើយើងចោតេទៅប្រកបដោយចិត្តស្អាតចិត្តបរិសុទ្ធចិត្តជ្រះថ្លាអញ្ចឹងតើទៅបដិសន្ធិនៅណាវិញចម្រើនពរណាបដិសន្ធិនៅក្នុងសុគតិភពបដិសន្ធិនៅក្នុងស្ថានសួគ៌ទេវលោកហ្នឹងហើយអញ្ចឹងការរក្សាចិត្តជាការប្រសើរណាស់ជាការប្រពៃណាស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គណាទ្រង់ត្រាស់សរសើរឲ្យមានការអប់រំចិត្តណាហើយឈ្មោះញាតិញោមណាមានឧបាសកឧបាសិកាលោកប្រុសលោកស្រីណាព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាច្រើនណាស់ពុទ្ធបរិស័ទចំណោះជើងវត្តតាំងក្រសាំងទាំងមូលពុទ្ធបរិស័ទមកអំពីគ្រប់ទិសទាំង4ណាទោះបីជាបានរៀបរាប់ឈ្មោះនៅក្នុងប្រូក្រាមនេះក្តីមិនបានរៀបរាប់ឈ្មោះនៅក្នុងប្រូក្រាមនេះក្តីសូមកុំឲ្យមានការអាក់អន់សុពន្ធចិត្តញាតិញោមណាចម្រើនពរសូមញាតិញោមពុទ្ធបរិស័ទទាំងអស់លោកប្រុសលោកស្រីក្មួយក្មួយប្អូនប្អូនយុវជនយុវនារីកុមារាកុមារីរួមជ្រះថ្លារួមត្រេកអររួមអនុមោទនាដើម្បីទទួលបានចំណែកបុណ្យចំណែកកុសលនឹងច្រើនទាំងអស់គ្នាណាសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរបានបុណ្យបានកុសលណាស់ស្មើគ្នាណាចម្រើនពរនឹងហើយពីព្រោះចិត្តចេតនាគឺជាតួបុណ្យអញ្ចឹងមិនប្រកាសថាអ្នកចូលបច្ច័យច្រើនបានបុណ្យច្រើនទេណាពរអាស្រ័យទៅលើសទ្ធាចិត្តអាស្រ័យទៅលើពុព្វចេតនាមញ្ញនៈចេតនាអបរាប្រចេតនាចេតនានឹងលះកិលេសលោភៈទោសៈនិងមោហៈបានច្រើនបុណ្យកុសលនឹងក៏បានច្រើនណាបពុពចេតនានឹងក៏ខ្សោយមញ្ជនៈចេតនានឹងក៏ខ្សោយអបរាបរចេតនានឹងក៏ខ្សោយលះកិលេសលោភៈទោសៈមោហៈបានតិចអានឹងបុណ្យក៏តិចទៅតាមនឹងដែរញាតិញោមណាហើយមួយទៀតជាប់ជំពាក់តាក់តងទៅនឹងបច្ច័យតៃវត្ថុទ្រព្យសម្បត្តិដែលយើងត្រូវយកមកធ្វើទានហ្នឹងថាតើទ្រព្យនឹងបានមកយ៉ាងម៉េចជាធម្មិកោធម្មលដ្ឋោធម្មេនេវៈឧបាទិតោឬមួយយ៉ាងណានឹងហើយលោកអាចារ្យតែងតែប្រកាសវេអញ្ចឹងណាពោថាតើទ្រព្យសម្បត្តិនឹងបានមកដោយធัวកើតឡើងដោយធัวឬទេណាបើទ្រព្យនឹងបានមកដោយធัวកើតឡើងដោយធัวយើងមិនទៅរឹបជន់មិនប្រកបមុខរបរទុច្ចរិតទេបានមកដោយកម្លាំងសុចរិតដោយកម្លាំងញើសឈាមរបស់យើងអានឹងប្រៀបដូចជាគ្រាប់ពូជដ៏ល្អញាតិញោមណាគ្រាប់ពូជដ៏ល្អគ្រាប់ពូជមានគុណភាពល្អយកទៅសាព្រោះនៅលើដីដែលមានជីជាតិល្អដុះមកបានផលល្អណាកាលណាគ្រាប់ពូជមិនល្អយកទៅសាព្រោះនៅលើដីដែលគ្មានជីជាតិដោះមកក៏មិនសូវបានផលដែរណាចម្រើនពរណាតាមពិតទៅគួរអាត្មាភាពសំដែងឆ្លិចឆ្លីពីរឿងប្រវត្តិកថាអានិសង្ខកថានឹងប៉ុន្តែធ្លាប់បានសំដែងមកច្រើនក្រែច្រើនរោងបន់ហើយញាតិញោម
ណាហើយញាតិញោមពុទ្ធបរិស័ទក៏ធ្លាប់បានស្ដាប់ណាជារៀងរាល់ឆ្នាំនឹងឯងព្រះអង្គធម្មកថាព្រះអង្គចៅអធិការព្រះអង្គព្រះអនុគុណណាព្រះអង្គវិន័យធរធម្មធរព្រះអង្គសំដែងពន្យល់ពីរឿងប្រវត្តិកថាអានិសង្ឃកថានឹងច្រើនហើយណាអាត្មាសំដែងថតជាប់នៅក្នុងខ្សែអត្តនឹងណាអញ្ចឹងដើម្បីឲ្យបានជាសេចក្តីព្រះធម៌ប្លែកប្លែកដើម្បីញាតិញោមពុទ្ធបរិស័ទស្ដាប់ទៅបានជាប្រយោជន៍បានជាធម្មសបាយណាចម្រើនពរនឹងហើយដើម្បីបានជាប្រយោជន៍វែងឆ្ងាយតទៅថ្ងៃអនាគតទៀតទុកជាធម្មមរតកជាគេមរតកដល់កូនចៅជំនាន់ក្រោយណាថាថ្ងៃនេះខែនេះឆ្នាំនេះខ្ញុំព្រះករុណាអាត្មាភាពបានមកសំដែងព្រះធម៌នៅនឹងវត្តតាំងក្រសាំងរបស់យើងណាសំដែងពីធម៌ដែលមានប្រយោជន៍ណាអាត្មាភាពបានត្រៀមប្រសូតមួយខ្លីទេណាដែលមានសំដែងចរិតទុកនៅក្នុងគម្ពីរព្រះសុត្តន្តបិដកខុទ្ទកនិកាយអិតិវុត្តកណាបិដកខ្មែរយើងលេខ53ណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងព្រះអរហន្តក៏លោកបានសំដែងមនាលភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌2រមែងទៅកើតក្នុងស្ថានសួគ៌ញាតិញោមណាបុគ្គលដែលប្រកបទៅដោយធម៌2ប្រការអស់ជីវិតទៅអត់ដោះកតុយដូចញោមម្នាក់រត់កាត់មុខមិញឯងញោមណាចម្រើនពរហ្នឹងហើយគាត់ដែលរត់កាត់មុខយើងមិញហ្នឹងដោយសារគាត់អត់មានធម៌ពីរប្រការហ្នឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងណាមនាលភិក្ខុទាំងឡាយបុគ្គលប្រកបដោយធម៌ពីររមែងទៅកើតក្នុងស្ថានសួគ៌រមែងទៅកាន់សុគតិភពដូចគេនាំយកទៅតម្កល់ទុកញាតិញោមណាមានធម៌ពីរប្រការហ្នឹងអស់ជីវិតទៅបានទៅកាន់ស្ថានសួគ៌ដូចគេលើកយកទៅដាក់អញ្ចឹងណាហ្នឹងក្នុងបិដកហ្នឹងព្រះអង្គសំដែងអញ្ចឹងណាតើធម៌ពីរប្រការនោះដូចម្ដេចខ្លះណាទី1គឺប្រកបដោយសិលដ៏ចម្រើនណាប្រកបដោយសិលបរិសុទ្ធល្អណាទី2ប្រកបដោយទិដ្ឋិចម្រើនណាជាសម្មាទិដ្ឋិណាទី1មានសិលល្អសិលបរិសុទ្ធទី2ប្រកបដោយសម្មាទិដ្ឋិណាបុគ្គលដែលប្រកបដោយធម៌ទាំង2ប្រការនេះពេលអស់ជីវិតទៅណាពេលលាចាកលោកនេះទៅរមែងបានទៅកាន់ស្ថានសួគ៌បានទៅកាន់ទេវលោកដូចគេយកទៅតម្កល់ទុកអញ្ចឹងណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងណាញាតិញោមណារួចមកបានព្រះអង្គសំដែងនៅគាថាពន់ជាបន្តណាព្រះអង្គសំដែងនៅព្រះគាថាណាភត្តកេណចសីលេនៈភត្តិកាយតិទ្ធិយាណាភត្តិកាយចតិទ្ធិយាអេតេហេទ្វីហេធម្មេហេយោសមនាកតោនិរោកាយៈសភេទិសัพបញ្ញោសក្កាំងសោឧបបច្ចតេណាជនណាប្រកបដោយធម៌ពីរនេះគឺដោយសិលល្អមួយដោយទិដ្ឋិល្អមួយជនអ្នកប្រកបដោយបញ្ញានោះលុះបែកធ្លាយរាងកាយស្លាប់ទៅរមែងចូលទៅកាន់ស្ថានសួគ៌រមែងបានទៅកាន់ទេវលោកណាចម្រើនពរស្ដាប់តើណាញាតិញោមណាមានសិលល្អសិលបរិសុទ្ធណាចម្រើនពរបាលីថាប
ផាត់តកេណចៈសីលេនៈមានសិលចម្រើនមានសិលបរិសុទ្ធល្អផាត់តិកាយចៈតិទ្ធិយាណាប្រកបដោយតិទ្ធិដល់ចម្រើនតិទ្ធិដល់ប្រសើរគឺសម្មាតិទ្ធិប្រាជ្ញាយល់ឃើញត្រូវណាឥឡូវញាតិញោមចាំផ្ទៀងផ្ទាត់មើលដោយខ្លួនឯងណាផ្ទៀងផ្ទាត់ពិនិត្យមើលទៅដឹងហ៎ថាតើដំណើរវិបាកបដិសន្ធិវិញ្ញាណរបស់យើងបដិសន្ធិវិញ្ញាណរបស់អាត្មាអញពេលដែលលាចាកលោកនេះទៅពេលដែលអស់ជីវិតទៅទៅឯណាវិញណាទៅលើទៅក្រោមណាញាតិញោមណាប៉ុន្តែតាមពាក្យស្លោកបុរាណលោកថាផ្លូវទៅឋានសួគ៌ទុទុផ្លូវទៅឋាននរៈរអិលដូចលៀបខ្លាញ់ញាតិញោមធ្លាប់លើសូរពាក្យហ្នឹងឯងចម្រើនពរណាថាផ្លូវទៅឋានសួគ៌ហ្នឹងទុទុមិនទៅទុទុបានន័យថាមិនសូវមានអ្នកដើរទៅតាមផ្លូវហ្នឹងញាតិញោមណាផ្លូវហ្នឹងវាមិនសូវសឹកវាមិនសូវណាមិនសូវមានអ្នកធ្វើដំណើរទៅទេទៅកាន់ស្ថានសួគ៌ទៅកាន់សុគតិភពនោះតែបើទៅកាន់ឋាននរៈទៅអបាយភូមិវិញលោកថារអិលដូចលៀបខ្លាញ់រអិលដូចលៀបប្រេងចឹងញាតិញោមណាដូចលៀបតសខ្លាញ់ណាខែបន់ចូលឆ្នាំណាក្មួយក្មួយប្អូនប្អូនណាចង់បានរង្វាន់គេឲ្យឡើងតសខ្លាញ់មិនហ្នឹងណាដាក់រង្វាន់នៅចុងតសទៅឲ្យប្អូនប្អូនខំបវេបវាឡើងណាឡើងរអិលធ្លាក់ឡើងរអិលធ្លាក់ណាធ្លាក់មកក្រោមណាមិនមែនធ្លាក់ទៅលើទេណាយ៉ាងណាទៅអបាយភូមិទៅកើតជានរកទៅកើតជាប្រែតជាអសុរកាយជាសត្វដេរឆានឹងវាច្រើនណាស់ញាតិញោមដូចរោមគោអញ្ចឹងណាសត្វលោកដែលធ្លាក់ទៅកាន់អបាយភូមិណាក៏ដូចជារោមគោសត្វលោកដែលទៅកាន់សុគតិភពទៅកាន់ស្ថានសួគ៌ដូចជាស្នែងគោញាតិញោមមើលគោមួយក្បាលមានស្នែងតែពីរហើយនឹងគិតតែគោឈ្មោលទេគោញីអត់មានស្នែងផងណាហើយរោមមកច្រើនញាតិញោមណារោមរាប់អស់ទេញាតិញោមដឹងគោមួយក្បាលមានរោមប្រមាណទេចម្រើនពរញោមញោមចាំគោណាពរមានដែររាប់រោមគោមើលទេណាដឹងថាមានរោមប្រមាណទេចម្រើនពរណាអាត្មាក៏អត់ដឹងដែរញាតិញោមណាប៉ុន្តែបុរាណលោកថាអញ្ចឹងលោកថាសត្វលោកដែលអស់ជីវិតទៅទៅកាន់សុគតិភពទៅកាន់ស្ថានសួគ៌នឹងដូចជាស្នែងគោហើយបើធ្លាក់ទៅកាន់អបាយភូមិទៅកើតជានរកប្រែតអសូរកាយសត្វដេរឆានឹងដូចជារោមគោញាតិញោមណាច្រើនណារោមគោរាប់មិនអស់ទេរាប់មកព្រឹកផែមិនអស់ហើយញាតិញោមណាគោមួយក្បាលមួយក្បាលរោមច្រើនណាស់ហើយស្នែងតែពីរណានេះគឺជាការប្រៀបធៀបញាតិញោមណាបុគ្គលដែលប្រកបដោយសិលណាមានសិលល្អសិលបរិសុទ្ធញាតិញោមសុទ្ធតែជាអ្នកមានសិលទាំងអស់គ្នាហើយប្រករណាលោកម្ចាស់គ្រប់ព្រះអង្គលោកអាចារ្យគណៈកម្មការលោកយាយលោកតាពុទ្ធបរិស័ទណាគប្បីរក្សាសិលណាចម្រើនពរឲ្យមានសិលល្អសិលបរិសុទ្ធទាំងអស់គ្នាយ៉ាងហោចណាសូមឲ្យបានជាប់សិល5ណាជាប់សិល5ហើយបើបានដល់សិល8សិល10អីទៀតអានឹងរឹងរិតតែល្អរឹងរិតតែប្រសើរណាតែយ៉ាងហោចណាស់ក៏សូមឲ្យបានជាប់សិល5ដែរញាតិញោមហើយ
ណាតែបើមិនមានសិល5ក្នុងខ្លួនហើយដូចអ្នករត់នៅនឹងមុខយើងអញ្ចឹងណាញាតិញោមសំណាងដែរបានរត់មកបង្ហាញឲ្យញាតិញោមឃើញទៅដូចគុណងាយស្រួលលើកជាឧទាហរណ៍ញាតិញោមណាហ្នឹងហើយគេដាក់បាយឲ្យនៅក្នុងទ្រុងនឹងឯងទាំងស្នោកទាំងស្នោកណាបើកទ្រុងក៏មិនចេញទៅណាដែរអាជ្រូកខ្ញុំនេះសំណាងក្រៃលែងសំណាងហើយគ្រាន់តែយំអ៊ូកឡើងបាយទាំងស្នោកទាំងស្នោកមកដល់តែម្ដងណាប៉ុន្តែញាតិញោមពេលដែលគ្រប់គីឡូទៅគេយកទៅណាទៅណាយកទៅសម្លេះលក់ណាបបឈាមជ្រូកបបជ្រូកណោះញាតិញោមជប់ហត់ណាប៉ុណ្្នឹងហើយខួក្នុងឆ្អឹងគេមិនចោលផងហ្នឹងហើយជីះឡានមកជាមួយអ៊ំអាចារ្យពីភ្នំពេញមកឃើញគេដឹកច្រើនណាតាមផ្លូវណាប៉ុដឹកដឹងយកទៅណាទេចម្រើនពរនឹងឯងគួឲ្យសង្វេកពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារងចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ។